អូយមីអូនឯងមកបេះស្ដៅអីណាឯងមិនចេះស៊ីស្ដៅផងឲ្យមកបេះស្ដៅហើយគៀនស្រែស្ដៅអីមួយនោះបេះធ្វើអាម៉េចទេអញណាបើថាត្រួយនឹងត្មងទៅណាអូសិតតែក្រងណាឡើងអាម៉េចទៀតសិតតែក្រងបណ្ដោយនឹងចុំអីស្អីនេះអូចុំត្រីឡើងបេះស្ដៅចុំត្រីស្អីនេះទៅមើលចុំត្រីកប៉ាឡើងអីត្រីនេះឡើងមកបេះស្ដៅអីហ្នឹងហ៎ជីវិតឃ្លានស្ដៅនេះបានវាឡើងមកបេះស្ដៅអញ្ចឹងខ្ញុំញ៉ែឡើងដល់ក្លាក់នេះច្រកខំងប់បាត់អាហ្នឹងឯងបើហឺនពេកបើហឺនពេកឡើងលើដើមស្ដៅចង់ស៊ីស្ដៅស្អីខ្លួនទូចតែមួយសោះឥឡូវក្រងខំងប់បាត់អីបើយកឲ្យម្អូនធ្វើម្ហូបថាជាឆ្ងាញ់វិញយកឲ្យម្អូនធ្វើម្ហូបហ្មងបងតាប្រាប់តែបេះស្ដៅប៉ុណ្ណេះក៏យំដែរចិត្ត2ម៉ោងឡើយនេះហើយឯងប្រញាប់ទូកម្មវិធីគេផងនេះអូនបងមកហើយអានេះស្ដៅមានបានស្ដៅឯណានេះវល់តែឃើញត្រីកប៉ាក់ឡាក់នេះឡើងបេះស្ដៅលើអាដើមស្ដៅហ្នឹងហើយវាឡើងបានតែពាក់កណ្ដាលឡើងស្ដៅទេហើយមានអីជិះក្រងខំងាប់ដោមានបានបេះណាងាប់បាត់ហើយឡើងមើលមិនដែរទេបងខ្ញុំធ្លាប់ឃើញមនុស្សបេះឥឡូវត្រីឡើងបេះណាពីឡើងរួចអីពីធ្លាប់តែស៊ីនុយតាមងាត់បឹងតាមអីបែបម្ដងនេះវាចង់ស៊ីនុយផ្លែកហ្នឹងឡើងងបេះស្ដៅមានអីតាមស្ដៅមានជិះក្រងការពារខំងាប់បាត់អូយមើលតត្រីហ្នឹងវាចេះហើយចឹងហើយដូចសត្វចឹងហែវាមានចេះហើយដឹងវាឡើងធ្វើម៉េចអាណាដឹងងាប់ច្ដោកមើលម្អូនឯងមើលពេលត្រីកប៉ាក់ឡាក់ហ្នឹងឯងមើលមើលខ្លួនវាលកប៉ែតឡែតត្រីវាមិនកប៉ែតតែត្រីនេះកប៉ែតខុសពីត្រីធម្មតាត្រីឡើងបេះស្ដៅត្រីកប៉ែតអស្គាល់ត្រីចាបទេត្រីចាបតើហ្នឹងហ៎ត្រីចាបអូពេលនេះវាប្រែកលាខ្លាំងជាចាបហើយវាហាឡើងលើចុងស្ដៅហ្នឹងមែនអបអីស្គួតម្លេះត្រីចាបគេស៊ីអីប្រែណាត្រីចេះប្រែកលាខ្លួនជាចាបឯណាទៀតហ៎ឈ្មោះវាត្រីចាបយល់ទេត្រីចាបអញ្ចឹងមានន័យថាវាប្រែកលាខ្លាំងជាចាបហើយវាហាឡើងលើចុងស្ដៅបេះកាស្ដៅមិនមែនទេអីមកចុះឈ្មោះវាតើត្រីចាបហ្នឹងហ៎ឲ្យវាមានឈ្មោះខ្លួនឯងយកឈ្មោះគេមកដាក់ចឹងអើយញ៉ាំបានទៅកម្មវិធីគេអត់មកទៅណាមកដៃចង់មែនចង់ទៅកម្មវិធីគេចុះបើចង់មកដៃធ្វើត្រីនេះឲ្យបងស៊ីសិនមកបានបងឲ្យទៅធ្វើអីគេធ្វើត្រីបំពងអ្ហ៎ធ្វើសិនចាំទៅបងឲ្យធ្វើខ្លួនឯងទៅញ៉ាំមិនញ៉ាំទៅមកពោះមកញ៉ាំឯណាអូធ្វើទៅធ្វើសិនធ្វើផ្លែតទេធ្វើបងឲ្យហូបដែរខ្ញុំស៊ីទេបងមិនស៊ីក៏អត់សំខាន់ធ្វើបងហូបមកយកយកអេមើលអត់ធ្វើត្រីម៉េចចង្អួតដាក់ត្រីបងមែនអត់ទេវាចាញ់ខ្លាំងទៅស្អីអញកញោកខ្លួនខ្លួនហើយអើយអាយយើងធ្វើត្រីទៅឲ្យធ្វើត្រីស៊ីអ่ะញ៉ាំវាចាញ់ខ្លាំងចាញ់ខ្លាំងធ្វើបាត់ច្មោះទៅបាត់ហើយយកដៃខាងនេះបាត់អូខាងនេះបាត់មែនអីកែសយ៉ាមែនងើណាស់ហ่ะអីចេះថាបាត់ច្មោះហើយមានដៃណាបាត់អូពិបាកណាស់អញធ្វើថ្មចាំដាក់ប្រពន្ធទៅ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 ឆ្កែទៅឆ្កែអូធ្វើចឹកកាលណាបានស៊ីធ្វើធ្វើឆ្អើមត្រីអញក្អួតដាក់ត្រីខ្ញុំមិនក្អួតហោះ
ធ្វើអញ្ចឹងណាទៅទៅឆ្ងាយទៅឆ្ងាយចាំយកចាំយកត្រីធ្វើម៉ូនត្រីបោកឆ្ងាយនេះដើរធ្វើមុខដាក់ជើងម៉ាំងអីខ្លួនឡើងខ្ញុំយើងដាក់ត្រីយើងទៀនកោតទៅយើងលេងសាយ៉ាងខ្លាំងទឹកខ្លាំងយើងកំពុងតែហើយត្រៀមហើយចាំយើងដាក់ម្សៅអញ្ចឹងទៅវាស្រួយក្នុងខ្នងណាអូអានោះនេះអាត្រីដាំស្ដោកស្ដារឆ្អិនហើយលប់ទៅត្រឡប់មកវាដូចរៀងអស់ណាំហៀងអាម៉េចទេតែខ្មៅស្ដាប់ដឹងតាមស្ដាប់ដឹងគាត់វាយហ្មងជេរនោះណានេះឥឡូវយើងយកអាប្រេហ្នឹងយកមកដាក់ជាមួយម្សៅយើងមកមកគាត់ដឹងខ្មៅស្ដាប់ដឹងតាមស្ដាប់ដឹងវាយងាប់ឡូវហើយបាក់ទៅបាត់ឯណាអុយគាត់មិនដឹងទេដាក់បណ្ដោយទៅហើយអាត្រីអត់មកចំហៀងមកសោគីឡូចេះប្រហែលចុះហើយអត់ខាងក្រៅកំបាត់នេះក៏លេចដឹងបាត់ហើយឥឡូវនេះអាត្រីអីគេអាត្រីដាំស្ដៅហ្នឹងយើងបងរួចហើយបងយ៉ាងមានអីມັນឃើញដាច់សាច់ខ្លួនហ្នឹងឃើញមានតែពេញឥឡូវយើងយកឲ្យស្ដៅអាបងអើយឆ្អិនណាឃើញគេឃើញគេឃើញឆេះផ្ទះមែនហ៎ត្រីឆ្អិនត្រីឆ្អិនអាស្រែកអីឈឿនដល់ភ្លើងឆេះផ្ទះតើរហោទៅទីឆ្មាបងអាយលុមែនអាបងអាយជាប៉ោតហ្នឹងអោះបងណៃឡើងទៅលើហើយញញខ្ញុំហូបទេហូបក៏ឡើងទៅលើប្រៅគេទៀតអាគេមិនស៊ីហងប្រៅគេឡើងលោដែរស្រែកឈឿនដល់ភ្លើងឆេះផ្ទះតើឯចេះស៊ីអានេះអត់ចុះអានចេះអាចេះស៊ីអាហ្នឹងក្រៅអាបងអូម៉ែអីអើគឺអើនេះបោតាមទៅកៅទីនខ្លួនអាដឹងអីញោកភ្លុកលាស់អានអាដឹងបើវាទៅដល់មិនបានកតុយមិនឲ្យពោះវាវិញអញ្ចឹងកតុយត្រីពីលេតហ្នឹងបងចម្លែកនេះបងយកមកកតុយនួយនេះតាអាបងអញច្រឡំភ្នែកយីខ្ញុំឃើញវាលេតក្នុងក្បាលហ៎ហើយដល់ជៀនហើយហើយនេះកតុយមិនឲ្យពោះហ្នឹងហ៎មើលយ៉ាអូត្រីចម្លែកណាព្រោះអាចស្រួយហ្មងណាអបអែឆ្លើយខ្ញុំដល់ដល់អីទៀតមែនអត់ឃើញបងខ្ញុំទេអីគេមែនអីទៅញ៉ាំតែញ៉ាំដែរអើនិយាយងាយដឹងជ័យអញជ័យថាអញគួរដាក់ធ្វើទៀតណាគេថាពោនេះវាធ្វើវាចេះចូលក្នុងណាស់ទៀតលេអានេះពោដឹងពោច្បាស់ផ្លើមែនមិនញ៉ាំផ្លើណាមកផ្លើញ៉ាំតែអីចាអើឃើញខ្មែរអញគេចាក់ត្រីនឹងលើចង់ច្បាស់បានមែនផ្លើមានណាតែតាមានណាក៏អត់ទេញអញមានលុយមកពីណាជួយមកអូនណាញ៉ោគ្មានបានស៊ីកាគេណែអឺពីមកមកអឺមកពីហ៎